បាទទឹកទី1បាទកំពុងស្ទាស្ទង់បាទបច្ចេកទេសបាទធាក់ស្រាលស្រាលបាទលុកឆ្វេង1 2ភិរមបាទទាត់កាត់ជើងក្រោមបាទភិរមលុកស្ដាំទៅមួយបាទមួយមួយយកទៅតាមបទភ្លេងបាទបាទភេទភូនបាទឈោកភេទភូនបបភេទភូនបាទមកដៃស្ដាំបាទពីភិរមបាទលុកឆ្វេងទៅមួយទៀតបាទទះចេញបាន បាទលូកឆ្វេងបាទ1 2 2ឈោកបាទមួយជើងឆ្វេងពីភិរមអូយអូយយើងរៀងធ្ងន់បាទបាទសោកឆ្វេងទៅវិញភ្លាមបាទមួយទៅមួយមកបាទទឹកទី1បាទលូកឆ្វេងបាទសោកឆ្វេងមកវិញបាទបើខៅពោះទឹកមួយទៀតបាទចូលកណ្ដៀលក្អមបាទអីយយបាទភិរមបាទអូយបាត់ជើងខ្មោចមួយបាទចាប់ជើងជាប់ធាក់សមកវិញពីឈោក បាទធាក់ចេញពីឈោកបាទតតជើងក្រោមមួយបាទម្ដាយស្ដាំពីឈោកបាទថ្ងៃនេះឈោកមករៀងរឿងមមបាទបាទប៉ះកម្ពុជា បាទពីរដងដូចជាចាញ់រហូតបាទឈោកបាទមកថ្ងៃនេះបាទប៉ះជាមួយភិរមមើលទៅរៀងខ្លាំងបាទអាចអភិវឌ្ឍខ្លួនបាទមកនេះថ្ងៃនេះរៀងពុតរឹងមាំបាទឈោកបាទអូឈោកបាទចូលទៅប្រឹងខ្ទាស់បាទឥឡូវចាប់ជាប់បាទខ្ទាស់មួយអត់តន់ដួលទេអូយ បាទគោះដៃគ្នាមួយបាទភិរមនៅដើរចូលភិរមអូយចូលទៅបាត់កៃមួយអូយបាទពេញបឹបតែម្ដងភិរមអីយយបាទធាក់ទល់មួយបាទចេញទៅមួយមួយច្បាស់បាទភិរមមកជើងឆ្វេងបាទសងស្ដាំមកវិញជើងក្រោមពីឈោកឥឡូវចាប់អោបបាទមកកែងអូយយបាទភិរមថៃថៃមក បាទម្ដាយស្ដាំពីភិរមបាទសមកវិញចូលធំទឹកពីឈោកអាយយបាទជង្គង់បាទសឆ្វេងមកវិញជង្គង់ដូចគ្នាបាទបាត់កៃមួយទៀតអាយយមកកៃស្ដាំមួយទៀតអាយយប៉ុន្តែខុសអាយយបាទភិរមបាទតកែងច្រើនហ្នឹងបាទចេញទឹកភ្លៀងហើយបាទចាប់ខ្ទាស់មួយប៉ុន្តែដួលបាទធាក់ចេញពីឈោកបាទម្ដាយស្ដាំ បាទធាក់ទល់មួយចាប់ជើងជាប់មកជើងស្ដាំពីឈោកឲ្យយយចូលពេញបាទឥឡូវចាប់អោផ្ទប់នឹងសាយរីងបាទជង្គង់ពីភិរមបាទជង្គង់ស្ដាំមួយទៀតបាទសងស្ដាំមួយទៀតអាយយបាទ5វិនាទីចុងក្រោយសម្រាប់ទឹកទី1បាទដើរចូលពីភិរមបាទ កីឡាករបង្គោលខៀវរបស់កម្ពុជាមនភិរមរីឯកីឡាកររបស់ថៃគឺឈោកបាទឥឡូវនេះបន្តយ៉ាអត់ទុកយូរទេបង្គោលក្រហមទាត់មកចុះសាមីយ៉ាបាទរន្ទើនទៀតបាទរន្ទើនទៀតឲ្យចូលមកតែយ៉ាងណាក៏ដោយភិរមព្យាយាមបាទទប់ព្យាយាមបាទបោកអ៊ុបសាយថែមមកជង្គង់ទៀតអញ្ញាកដាចាប់បំបែកបាទ បាទអូយ ឥឡូវនេះបាទកីឡាករបង្គោលក្រហមរបស់ថៃឈោកនេះព្យាយាមដើរចូលហើយអត់ទុកទេបាទតែយ៉ាងណាក៏ដោយភិរមក៏គេថាប្រឹងប្រែងនៅក្នុងជង្គង់ស្ដាំមួយពីភិរមអាយយបុកមកកែងបាទសើចមួយអាយយបដូរកែងទៅវិញមកទាត់មកជើងឆ្វេងថែមមកកែងស្ដាំបន្តសងបាទលូកម្ដាយឆ្វេងមកជង្គង់ឆ្វេងបន្តទៀតពីភិរមបាទជង្គង់ឆ្វេងទៅស្ដាំទៅវិញទៅមកថែមជង្គង់មួយអញ្ញាកណ្ដាលបំបែក យ៉ាឌឺគ្នាបាទក្តៅលក្ខជាអីបងប្អូនឥឡូវនេះបដូរកែងទៅវិញទៅមកទាត់មកចូលឆ្វេងពីកីឡាករមង្គលក្រហមរបស់ថៃសមមកជង្គង់ស្ដាំព្យាយាមម៉ាត់ឆ្វេងតែអត់ត្រូវអោពិតទៅពិតទៅព្យាយាមដួលបាទឥឡូវដួលទាំងពីរអញ្ញាកដាលចាប់បំបែកបាទឥឡូវនេះបាទមនព្រំដៅចូលវិញលេងមកជង្គង់ឆ្វេងព្យាយាមពិតទៅពិតមកបាទមកជង្គង់ស្ដាំផ្សងឆ្វេងមកវិញពីឈោកបាទ ជង្គង់ឆ្វេងពីរថែមស្ដាំមួយទៀតសងឆ្វេងវិញជង្គង់ទៅជង្គង់មកបាទពិតទៅពិតមកអញ្ញាកដាលបំបែកបាទឥឡូវនេះបាទភិរមដើរចូលវិញហើយកីឡាករបង្គោលខៀនរបស់កម្ពុជាមកមកកែងឆ្វេងអមាញ់មិញបាទថែមជង្គង់ឆ្វេងមួយពីរបាទស្ដាំមួយសងឆ្វេងវិញពីបង្គោលក្រហមរបស់ថៃបាទជង្គង់ទៅជង្គង់មកសម្រាប់ទឹកទី2នេះបដូរជង្គង់ទៅជង្គង់មកអញ្ញាកដាលបំបែកព្យាយាមអត់អោឥឡូវនេះបាទ ផ្ទះឲ្យម្ដាយស្ដាំចូលពោះទឹកតែបាទមកជង្គង់ឆ្វេងម្ដងទៀតពីកីឡាករឈោកបង្គោលក្រហមរបស់ថៃសងមកជង្គង់ឆ្វេងវិញថែមមកជង្គង់ឆ្វេងទៀតពីភិរមភិរមក្តៅលក្ខជាអាយភិរមអត់ទុកទេភិរមដើរចូលអត់កាយពីដើមទឹកបង្គោលក្រហមដើរចូលឈោកដើរចូលតែឥឡូវនេះបាទភិរមដើរចូលវិញម្ដងបាទបដូរកែងទៅវិញបោកមកជង្គង់ឆ្វេងពី បាទឈោកមកជង្គង់ស្ដាំសងបាទផ្ដួលខ្លួនឯងទៅហើយបាទឥឡូវយើងមិនហើយយើងមើលទៅយើងមិនហើយបាទស្រាប់ជង្គង់ទៅវិញមកបដូរជង្គង់បដូរកែងអត់សូវប្រើកដាប់ដៃទេគូទាំងពីរនេះមកកែងឆ្វេងអូយសងមកមកចកមកកែងស្ដាំវិញបាទដារិចមួយឡើងមកជង្គង់ឆ្វេងព្យាយាមពិតទៅពិតមកបាទពីមនភិរមភិរមយកជើងទប់បង្កើតរបស់មនសមេត បាទ បាទកូនសិស្សរបស់គ្រូម៉ាងមន បាទ បាទក្លឹបគាត់នៅយើងនេះត្រើយម្ខាងនេះ បាទឥឡូវទឹកទី3បងប្អូនបាទចាប់ផ្ដើមបាទខៀវកម្ពុជា បាទមនភិរមបាទថៃបាទក្រហមបាទឈោកវ៉ភេតភូនបាទឥឡូវទាត់ជើងក្រោមបាទលូកឆ្វេងទៅមួយទៀតបាទដរិចទៅប៉ុន្តែរៀងស្រាលបាទអូយសងជើងឆ្វេងរៀងធ្ងន់ពីឈោកបាទឥឡូវឈោកដើរចូលបាទទាត់ជើងក្រោមមួយបាទចាក់ចាក់ជង្គង់បាទពីភិរមបាទឥឡូវកាច់ទៅខ្ទាស់មួយ បាទធ្វើអត់កើតទេបាទលោកកញ្ញាកដាចាប់បំបែកឥឡូវប្រកួតជាបន្តបាទភិរមលោកទៅស្រាលស្រាលបាទ1 2បាទភិរមភិរមភិរមបាត់កៃរឿងណាបាទដរិចចូលទៅមួយអោនផុតបាទសងឆ្វេងបាទមួយជើងស្ដាំឲ្យថែមឆ្វេងទៅមួយទៀតបាទខៅឆ្វេងទៅមួយទៀតចាប់ចាក់ជង្គង់ពីភិរមអូយបាត់កៃចូលមួយទៀតយីបាទភិរមបាទឥឡូវលោកកញ្ញាកដាបំបែកបាទឥឡូវប្រកួតជាបន្តបាទភិរមភិរមបាត់កែងពីលើទៅមួយទៀតបាទចូលដែរប៉ុន្តែអត់តធ្ងន់បាទជង្គង់ឆ្វេងបាទថែមស្ដាំទៅមួយទៀតពីភិរមបាទថែមឆ្វេងមកមួយទៀតអាយយបាទឈោកដូចរៀងអស់ហើយបាទឈោកបាទបាទចូលពីភិរមបាទពីឈោកថែមជង្គង់មកវិញពីភិរមអូយបាទសងទៅសងមកបាទឥឡូវមកជើងឆ្វេងបាទបាត់កែងឆ្វេងចូលមួយទៀតពីភិរមបាទភិរមដូចចាយបាទកែងច្រើនពីទឹក1ដល់ទឹក3អាយយបាទញាក់គ្រប់ទៀតអូយជង្គង់ចូលបាត់បាទផ្កាកលាកោឈោកអូយបាទចេញក្រៅរីងអត់អីទេបាទអូយបាទអូយសោយទៀតបាទដូចអត់បញ្ហាឥឡូវប្រកួតជាបន្តបាទដើរចូលពីភិរមបាត់កែងចូលមួយបាទភិរមភិរមបាត់កែងមួយទៀតស្ដាំបាទជង្គង់ស្ដាំពីភិរមសកម្មមួយទៀតអាយយបាទ មិនធម្មតាបាទអាទិត្យនេះមិនធម្មតាឥឡូវដើរចូលភិរមបាទភិរមភិរមជង្គង់ពីក្រោយ បាទលោកកញ្ញាកដាបំបែកបាទ20វិនាទីចុងក្រោយសម្រាប់ទឹកទី3ទឹកផ្ដាច់ព្រាត់បាទភិរមនៅតែដើរចូលបាទដូចមិនដើរចូលទេរត់ចូលតែម្ដងបាទភិរមបាទជង្គង់ជង្គង់អូយបាទបាទសូមសរសើរដល់កីឡាករឈោកផងដែរបាទមកលើកនេះរៀងរឹងបាទ3ទឹកអាចស៊ូបានបាទចាប់ខ្ទាស់ចាប់ទឹកទី3 កុំមនភិរមរបស់កម្ពុជាបង្គោលខៀវ បាទ លោកស្រីទស្សនាទាំងអស់គ្នាប បា ង្គោល ទ ខៀវបាទ បាទ មនភិរមទទួល